អគិភ័យបានកាត់ឡើងចំនួន7លើកនៅថ្ងៃសែនចូលឆ្នាំចិនតាមបណ្ដារាជធានីខេត្តថ្ងៃសែននៃពិធីបុណ្យចូលឆ្នាំប្រពៃណីចិនវៀតណាមអគិភ័យបានឆាប់ឆេះផ្ទះប្រជាពលរដ្ឋចំនួន7លើកដែលកើតមានឡើងនៅរាជធានីភ្នំពេញនិងតាមបណ្ដាខេត្តផ្សេងៗទៀតដោយសារមូលហេតុផ្សេងគ្នាសមត្ថកិច្ចបានបញ្ជាក់ថាករណីអគិភ័យ2លើកបានកាត់ឡើងនៅខេត្តព្រះវិហារដោយលើកទី1បានកាត់ឡើងនៅក្នុងស្រុករវៀងដោយសារភ្លើងឆេះព្រៃ
ជាប្រភេទផ្ទះទៀមនឹងរាតដាលឆេះផ្ទះជំនួន2លើកដោយលើកទី1បណ្ដាលមកពីម្ចាស់ផ្ទះសែនរួចបិទទ្វារផ្ទះខាងលើចុះមកសម្រាកនៅបន្ទប់ខាងក្រោមផ្ទះបណ្ដាលឲ្យទូសេឆ្លងចរន្តអគ្គិសនីឆេះតែម្ដងចំពោះសម្ភារៈដែលខូចខាតរួមមានផ្ទះទំហំ7ម៉ែត្រគុណ12ម៉ែត្រសម្ភារៈប្រើប្រាស់មួយចំនួនតូចម្ចាស់ផ្ទះមានឈ្មោះប៉ិចជនផេតប្រុសអាយុ63ឆ្នាំរីឯលើកទី2គឺឆេះផ្ទះទំហំ6ម៉ែត្រគុណ